មកទៅបងទុកបុកអញ្ចឹងធ្វើអីបងអ្នកមានលុយហើយកែមកទៅបងអរគុណសម្រាប់មើលឃើញថានាងខ្ញុំគឺជាអ្នកមានតាំងពិតទៅស្ថាវិននេះបងប្អូនគឺប្រហោងក្នុងទេបងប្អូនដឹងទេបច្ចុប្បន្ននេះពិបាកណាស់បងប្អូនពិបាកណាស់ក៏ប៉ុន្តែនាងខ្ញុំអត់ត្អូញត្អែទេបើសិនជាស្ថាវិនមានលុយទៅកែមុខហើយបងប្អូនចានាងខ្ញុំមិនទុកមុខអញ្ចឹងទេចាមិនទុកមុខលក្ខណៈគ្រាន់តែញែកញាក់ជាមួយលោកប្តីខ្លួនឯងក៏គេជេរប្រងព្រាតដែរជ្រាបសួរលោកពុកអ្នកម្ដាយលោកពូអ្នកមីងបងប្អូនកូនជាទីស្រឡាញ់ថ្ងៃនេះបងប្អូនចដូនមួយឲ្យមន់ស្រ័យនាងខ្ញុំមួយហើយនាងខ្ញុំចង់ធ្វើម្ជូរខ្ជិលចាហូបជាមួយនំបញ្ចុកអញ្ចឹងនាងខ្ញុំយកមកដំទូបងប្អូនចាមួយផ្លែទេបានសម្លម្ជូរខ្ជិលហ្នឹងហូបជាមួយនឹងនំបញ្ចុកបងប្អូនដាក់ជាមួយនឹងត្រាប់ជប៉ុនហ្នឹងលំខ្ទិះតែម្ដងឥឡូវនេះនាងខ្ញុំនិយាយពីមនុស្សតែម្ដងបច្ចុប្បន្ននេះបងប្អូនតាំងពីកូវីដរហូតមកដល់ឥឡូវសេដ្ឋកិច្ចធ្លាក់ចុះទូទាំងពិភពលោកតែម្ដងអ្វីដែលគួរឲ្យខ្លាចមនុស្សនឹងឯងបងប្អូនដឹងទេការនាងខ្ញុំផលិតเพจវិនសុកសែមួយហ្នឹងនាងខ្ញុំបរាជ័យឥឡូវហ្នឹងអត់មានចំណូលពីเพจហ្នឹងទេចាហើយនាងខ្ញុំធ្លាក់បរាជ័យខាតអស់$20-30 ម៉ឺនពេលបើកហាង4-5ពេលកូវីដហ្នឹងចាអាហ្នឹងម្ដងឯងចានាងខ្ញុំបាក់ទឹកចិត្តនាងខ្ញុំបានមានទឹកចិត្តវិញដោយសារមករស់នៅខេត្តនាងខ្ញុំបានធ្វើវីដេអូហ្នឹងដើម្បីបានចំណូលចាឥឡូវហ្នឹងដាច់ផេកទៀតឥឡូវហ្នឹងក៏មានបន្តចាមនុស្សក្បាលខ្មៅគាត់ចេះចាវិធីកាត់ត AVA បន្លំនាងខ្ញុំក្នុងមួយថ្ងៃយ៉ាងហោចនេះក៏2ទៅ3នាក់ដែរក៏ប៉ុន្តែឥឡូវនេះនាងខ្ញុំចាប់បានហើយបងប្អូនចឹងបងប្អូនប្រយ័ត្នផងណាជាពិសេសទៅទៀតបងប្អូនតាម Telegram បោកនាងខ្ញុំណាត់នាងខ្ញុំថាចង់មកថតជាមួយនាងខ្ញុំដើម្បីសម្ភាសពីជីវិតរបស់នាងខ្ញុំពីភាពតស៊ូរបស់នាងខ្ញុំពីភាពរឹងមាំរបស់នាងខ្ញុំដល់ពេលនាងខ្ញុំឆ្លើយតបជាមួយគាត់ទៅគាត់បោះ Telegram នឹងមកគាត់ដាក់ link ឲ្យនាងខ្ញុំចុចចាហើយព័ត៌មានឲ្យនាងខ្ញុំដាក់លេខទូរស័ព្ទឲ្យនាងខ្ញុំដាក់ថ្ងៃកំណើតឲ្យនាងខ្ញុំដាក់លេខ bank អីបងប្អូនណានៅពេលដែលយើងចុចចូលទៅគឺគេនឹង hack account របស់យើងហ្នឹងតាម Telegram ហ្នឹងបានហើយចា page ក៏អញ្ចឹងដែរឥឡូវនេះសម្បូរម៉េះបងប្អូនអើយអញ្ចឹងហើយនាងខ្ញុំខ្លាចមនុស្សហ្មងបងប្អូនចានាងខ្ញុំខ្លាចមនុស្សហ្មងហេតុអ្វីគ្រាន់តែហាបីពេលអ្នកអីក្រយ៉ាងនេះចាំបាច់ដើរធ្វើបាបប្រជាជនខ្មែរធ្វើអីខ្មែរធ្វើបាបខ្មែរបងប្អូនណាអញ្ចឹងហើយបច្ចុប្បន្ននេះគួរតែប្រយ័ត្នប្រយែងផងបងប្អូនចាខ្លាចណាស់ចាខ្លាចមែនទែនបើថាសៀមវាមកបោកអត់អីទេខ្មែរមកបោកខ្មែរគ្នាឯងហេងចុង